ៅបេនេះគឺដាក់20,000ណាចាងាយស្រួលមែនតើសម្រាប់បងបងយកដាក់តាមឡានឬក៏យកទៅតាមខេតអីចឹងចានេះគឺជាត្រង់វាសម្រាប់ផៅបេនេះវាអត់មានភាគរយនៅលើហ្នឹងឯងចាវាមានជាកម្មចឹងចានេះបើសិនជាយើងចង់ប្រើហ្វ្រីពេលណាយើងចិត្តទៅឃើញរត់ហ្វ្រីនៅគេនេះចានេះសម្រាប់ដាក់ព្រើចាសម្រាប់ USB របស់វាមាន3 port ហើយ USB CA ក៏មានដែរចាងាយស្រួលមែនតើនេះគឺជារុនសាពីភ្លើង220ចូលវិញហើយអាចសាក់ពីសូឡាចូលវិញក៏បានដែរចានេះគឺជាដុំបំលែងផ្លែបំលែងទីកតុយប្រៃចាងាយស្រួលមែនតើបងឥឡូវយើងធ្វើការតេស្តជាមួយគ្នាចាយើងគ្រាន់ធ្វើការដោតចូលកន្លែងហ្នឹងទៅគឺវាដាតែម្ដងចានេះលូតភ្លើងនៅលើហ្នឹងតែម្ដងចាងាយស្រួលមែនតើឥឡូវយើងធ្វើការតេស្តជាមួយនឹង USB វិញម្ដងថា USB របស់វាពេលបំលែងហាច់ដាអត់ចាចូលហើយណាបងហើយយើងធ្វើការតេស្តមួយទៀតគឺចូលគ្រប់រុន USB តែម្ដងហើយយើងធ្វើការតេស្តជាមួយនឹងដុំវិញម្ដងចា៎ឯងដាក់ព្រីវិញម្ដងយើងតេស្តដាក់ព្រីវិញគឺចូលហើយណាបងណានេះហើយយើងធ្វើដាក់មួយទៀតចា៎វាងាយស្រួលមែនតើសម្រាប់បងបងពេញយកទៅចឹងខ្វាច់ខ្វាច់ព្រីវាមានតែ1ឬ USB វាមានតែ3 port បងខោគ្រប់បងអាចទិញនេះបំលែងទៅជាព្រីបាន2 port ហើយ USB បាន2 port 3 port ទៀតចាជាស្រេចឥឡូវយើងធ្វើការតេស្តពីសាពីសូឡាចូលវិញកាបបែវិញម្ដងចាអូខេស្ដីនេះគឺយើងធ្វើការតេស្តជាមួយនឹងសូឡារបស់យើងចាសម្រាប់សូឡារបស់យើងគឺ60W ណាបងបងចាសូឡារបស់យើង 60W វាមាន7ប្រទេសចាឥឡូវយើងធ្វើការសាក់ចូលសម្រាប់សូឡានេះគឺងាយស្រួលមែនតើនេះបងអ្នកមាន USB ឡើង3 port ទៀតនៅខាងក្នុងណាចានេះងាយស្រួលមែនតើនេះគឺ USB របស់វានឹងពេលដែលពេលយ៉ាងនេះវាត្រូវថ្ងៃចឹងវាលោតភ្លើងក្រហមចឹងតែម្ដងតែឡើយយើងធ្វើការសាកចូលនឹង power bank របស់យើងថាវាដាអត់ចានេះបងសាកចូលហើយណាចាដោយសារថ្ម power bank របស់យើងវាពេញពេកចឹងវាសាកមើលទៅដូចអត់មានឃើញអីចឹងណាបងអ្នកថ្មយើងវាពេញពេកឥឡូវនេះមើលខាងក្នុងចាឥឡូវយើងធ្វើការបិទសូឡាឲ្យបងមើលថាងាយស្រួលប៉ុណ្ណាសម្រាប់ប្រព័ន្ធសូឡានេះចាបងយើងលោតភ្លើងឯណាចាគឺយើងអាចដោតតាមមែនទេណាបងនេះអត់មានកុហកទេណាចានេះពីខ្សែរបស់វាគឺដោតចេញពីខោបែងតែម្ដងចាជាក់ស្ដែងតែមានជាក់ស្ដែងមែនទេបងនេះគឺយើងអាចធ្វើការដោតខាងទឹកបានណាចាអឺមានខោបែងនេះបើសិនជាបងស្រឡាញ់ចិត្តបងអាចឆាតចូលដល់2លៀកហូនសពឬក៏